ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាកណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាតែមានចំណងជើងថាព្រះសិស្សអនុខ្ញុំអើយម្សិលមិញថ្ងៃជាង 2020 ឲ្យមានការព្រួយបារម្ភជាខ្លាំងសម្រាប់ប្រជាជនកម្ពុជាទាំងមូលជាស្ដែងកាលពីម្សិលមិញនេះរដ្ឋបាលខេត្តព្រះសីហនុបានចេញនូវសេចក្តីប្រកាសព័ត៌មានអំពីករណីឆ្លងថ្មីរហូតដល់124ករណីថ្មីសម្រាប់ថ្ងៃទី30ខែមេសាដែលមិនទាន់បានរៀបរាប់បញ្ចូល ទៅក្នុងរបាយការណ៍ករណីឆ្លងថ្មីរបស់ក្រសួងសុខាភិបាលនៅឡើយនោះទេដែលនៅមុននេះបន្តិចបើយោងតាមការបង្ហោះសាររបស់ទំព័រ ដែលនេះអាចជាករណីដ៏គួរឲ្យព្រួយបារម្ភមួយថ្មីថែមទៀតផងដែរដែលសម្រាប់ប្រជាពលរដ្ឋនៅកម្ពុជាជាពិសេសនៅក្នុងខេត្តព្រះសីហនុគួរបញ្ជាក់ផងដែរថាកាលពីម្សិលមិញក្រសួងសុខាភិបាលបានប្រកាសពីករណីឆ្លងថ្មីចំនួន 388ករណីដែលក្នុងនោះភ្នំពេញតំបន់ដែលឆ្លងច្រើនជាងគេ ដែលមានរហូតដល់331ករណីផងដែរចាស់ហើយអត្ថបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាស់ហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆានែលរបស់នាងខ្ញុំជារៀងរហូតមកចាស់ហើយសូមបងប្អូនកុំភ្លេចជួយចុចសាប់ស្ក្រាយនិងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតចាសសូមអរគុណសូមជម្រាបលា